នេះគឺវិធីក្រាស្បែកបាតស្រះស្រះដែលយើងជីកថ្មីយើងមិនចាំបាច់បាយកបោទេតែបើសិនជាទឹកយើងអត់បានអញ្ចឹងបានយ៉ាងបាយកបោលំនឹងបេះឬក៏ដំតម្លាំងបេះឬក៏ដំឡើងសតិរ៉ែស្រះថ្មីគឺយើងអាចបូមទឹកដាក់ភ្លាមចាំភ្លាមបានយើងមិនរងចាំហាលស្រះឬក៏អ្វីទាំងអស់ស្រះនឹងជម្រៅប្រមាណកន្លះដាក់ទឹកត្រឹមតែត្រឹមទឹកលើគេនឹងយើងដាក់ទៅតឹងអញ្ចឹងអាស័យយើងនឹងទឹងធំអញ្ចឹងអាចយកមកដាក់បាននេះគឺវិធីរៀបចំស្រះដើម្បីដាក់កងបង្កាត់ពូជឬក៏ចាំយកសាច់ដែលគាត់ចូលចិត្តទៅសួរថាយើងក្រាស្បាយមិនហ្នឹងហើយយើងឃើញហើយហ្នឹងអស័យហ្នឹងខ្ពស់ពីដី3ទឹកប្រច្រើនផុតផងខ្ពស់ជាងបាត់ស្រះហ្នឹង3ទឹកយ៉ាងច្រើនយ៉ាងខ្ពស់ផុតផងហើយយើងចង់ប្រផាត់ហើយយើងចង់អត់ឲ្យត្រង់ភ្លឹងឯងឲ្យខ្ពស់ទៀបដែលប្រកងអាចឡើងសក់លើនឹងបានឬក៏វិដេកទៅក្រោមនឹងបានអូឆ្លក់ទឹកមាត់ស្រះហ្នឹងជីកយូរដែរឡើយពីល្ងាចមិញហ្នឹងឥឡូវព្រឹកឡើងល្ងាចឡើងដាក់បានស្រះហ្នឹងទំហំវាទៅតឹង20ម៉ែត្របដោយ30ម៉ែត្រជម្រៅ1ម៉ែត្រកន្លះជម្រៅផ្ទៀងមួយចំហៀងដើម្បីស្រួលបងចាប់បង្កងនេះគឺជាស្រះសម្រាប់បង្កាត់ពូជសម្រាប់មេ3000ក្បាលហ្នឹងហើយខ្ញុំប្រាប់មិញអញ្ចឹងគឺយើងដាក់ដើម្បីឲ្យបង្កងហ្នឹងវាឡើងសក់លើហ្នឹងហើយអាណាដែលពងគឺវានៅក្រោមស្បៃហ្នឹងម្យ៉ាងទៀតវាមានផលប្រយោជន៍ដូចជាក្តៅខ្លាំងវាអាចចូលទៅក្រោមស្បៃហ្នឹងទៀតតើគេជម្រៅត្រឹមតែត្រឹមកផ្លូវឯងអត់ដាក់ជ្រៅឯងដាក់ទឹកឲ្យលិចបកគោលហ្នឹងកម្ពស់1ម៉ែត្របកគោលហ្នឹងវាស្រួលត្រង់ថាយើងមិនចាំបាច់ទៅដូចតែគាត់ចិញ្ចឹមនៅក្នុងថង់ប្លាស្ទិកឬក៏អាងស៊ីម៉ងគឺវាវេទនាមែនទែនបើអាចទៅរួចយើងជីកស្រះយើងជីកតែម្ដងយើងបានរហូតតែបើសិនជាស្រះនឹងវាដីវាខ្មៅអត់ដល់
បើដីវាខ្មៅយើងអាចឈូសចោលបន្តិចអញ្ចឹងអាចឈូសមកទឹកពីទឹកក៏បានដែរអើបើរុញចោលទៅក៏បានអានេះស្រះដំបងជ្រិចជីកត្រឹមតែ1ម៉ែត្រ1ម៉ែត្រកន្លះនេះដាក់ទឹកត្រឹម1ម៉ែត្រ20អីដាក់ទឹក1ម៉ែត្រ20ដាក់ទឹកត្រឹមកំភ្លើអូខេហ្នឹងហើយអរគុណចឹងប៉ុណ្ណឹងអរគុណច្រើនហ្នឹងហើយបងប្អូនជួយ share ផងដើម្បីឲ្យបងប្អូនដែលគាត់ទៀតធ្វើស្រះថ្មីហើយគាត់បាំងស្បៃនិងក្រាលស្បៃអញ្ចឹងចាំទុកនេះបកគោលហ្នឹងកំពស់តែ1ម៉ែត្រឯងយើងចងត្រឹមតែ2ទឹកឯងផុតពីដីហើយស្បៃអត់ចងថឹងឯងចងកំពស់ទៅពុទ្ធទៀតបផាត់បផាយហ្នឹងហើយជួយសែម្នាក់មួយផងមកដើម្បីឲ្យពួកគាត់ដឹងថាបងដើម្បីឲ្យអ្នកដែលមានស្រះដែលជីស្រះថ្មីហើយគាត់ដឹងផងថាយើងត្រូវរៀបចំបែបណាមុននឹងដាក់បង្កងចូលឬក៏មុនដាក់មេបង្កាត់ចូលយើងធ្វើអញ្ចឹងនិយាយរួមទៅខ្ញុំធ្វើនេះដើម្បីជាចំណេះដឹងដល់បងប្អូនដែលគាត់ចង់ចិញ្ចឹមបង្កង lobster crayfish ហើយក៏មិនចាំបាច់ទៅរៀនអស់លុយដែរអញ្ចឹងយើងអាចសិក្សាតាម page របស់ខ្ញុំនេះត្រួសទៅមិនចាំបាច់ទៅអូយដឹងនិយាយមិនហ៎ឆ្អិតឆ្អិតករហូតហ៎ស្ដាប់អត់សូវលឺមកពីសអកពេកប្រាប់លំអិតតិចមកបងយើងចង់និយាយតែចេះដែលអ្នកណាដែលបងប្អូនណាដែលគាត់មានស្រះថ្មីអញ្ចឹងណាធ្វើយ៉ាងណាឲ្យបានទឹកជម្រៅត្រឹមចង្កេះឬក៏ត្រឹមផ្សិតក៏បានដែរខ្ញុំចូលចិត្តចង្កេះគឺចូលចិត្តត្រឹមផ្សិតបានទៅបាត់ដំបងដឹងពីថាទៅកន្លែងបងហើយអូខេអូខេឥឡូវខ្ញុំនៅកំពង់ឆ្នាំងខ្ញុំមកដឹងនៅតាណាទេដឹងកំពង់ឆ្នាំងនៅចេញមកពីពេញមកគីឡូ73នឹងស្រះបកងនឹងនៅកន្លែងហ្នឹងនេះស្បៃនេះណាអ្នកដែលជីកស្រះថ្មីយើងជីកចម្រែលវាឲ្យជ្រែខ្លាំងឃើញចម្រែលនៅបាទហើយស្បៃហ្នឹងយើងបាំងអញ្ចឹងតែមានអីអស់ចាយកាត់អាសៃ1ម៉ែត្រមកយើងចងត្រឹមតែ3ទឹកទៅបានយើងដំប្លេចចូលដីទៀតនោះយើងក្រាលអញ្ចឹងដើម្បីចាំសាច់ក៏បានបកាត់ពូជក៏បានដែរនេះដៃអស់ញើអូអស់ដៃអស់សភាពប៉ុណ្ណឹងដៃញើពេកអូខេហ្នឹងអរគុណច្រើនចុកពោះដល់ហើយពីថ្ងៃនេះសង្ស័យហូបអីក៏មកកើតទេ